ขอឲ្យជាច្រើនប្រកាសមួយចំនួនធំធ្វើដំណើរទៅឆ្ងាយចង់ទៅជាមួយនឹងហ្វូជីងមើលទៅបិតាបង្ខំសួរបុតយ៉ាងម៉េចក៏បុតមិនឆ្លើយដែរហើយបុតដឹងហើយថ្ងៃខែដែលព្រះអង្គម្ចាស់កំណត់គឺថ្ងៃ27ឥឡូវនៅសល់តែកន្លះខែទៀតទីមបុតនៅចង់ធ្វើដំណើរទៅឆ្ងាយទៀតបិតាក្រែបិតាបដិសេធមិនក៏កាសហើយឯងបុត្រីបានយល់ព្រមនឹងបិតាចាប់ចាំបូជាកំតិចសាសនាមិញបុតមានធ្វើបានទីមបាទនេះគឺជារឿងធំពេកហើយដុតវិហារវ៉ាងអានបាក់ទាំង6រត់រួចមើលទៅអ្នករាជការទោះជាពុកចង់ធានាជូនក៏មិនបានដែរចាប់ពីថ្ងៃនេះទៅរឿងកំចាត់ជនបោះបល់ទុកឲ្យពុកដឹកនាំដោយផ្ទាល់បិតាសម្រាប់ចឹងចុះបុតត្រូវតែស្ដាប់សម្ដីបិតាត្រូវតែនៅផ្ទះឲ្យបានស្រួលហើយត្រៀមខ្លួនរៀបការទៅបិតាចាំមួយជីមិនក៏មកយកបណ្ណាហើយមកសន្ទុះហើយបាញ់ចឹងរឿងខ្ញុំនិយាយជាមួយបិតាខ្ញុំលោកលឺអស់ហើយឯងខ្ញុំមកនេះចង់ប្រាប់ថាខ្ញុំអត់មកខកសន្យាទេខ្ញុំទៅដល់ទ្វារខាងកើតក្រុងតែឃើញនាងត្រូវបិតានាងនាំមកដូច្នេះលោកយឺតពេលលេងជាការសន្យាដែលមិនជិតមិនបែកដូច្នេះហើយខ្ញុំលោកបានមកហែងតែយឺតពេលភាសាជាងអត់ម៉ាំងឥឡូវលោកសំគ្រោះថ្នាក់ចូលម៉ាំងបកស្រាយប្រាប់ខ្ញុំដោយផ្ទាល់ណាស់ហើយចាស់ខ្ញុំស្កប់ស្កល់ណាស់ទៅហើយកុំយកអាចទៅច្រើនធ្វើអីយកប្រាក់តែច្រើនល្អជាងនេះធ្វើអីណាទៅកោះពេញហួននេះតែមកគល់ការនេះជាមួយព្រះអង្គម្ចាស់មិនយកទេនេះចាំវិជីរឿងខ្ញុំលោកកូនរវល់ច្រើនលោកធ្វើការដោយសន្យានឹងខ្ញុំហើយចំកិតទីអីសិចាអ្នកប្រាំងមិនគិតនៅមកទ្វារសុងឈីងស៊ូសិច្បាំងសុងយ៉ាងម៉េចពេលដឹងខ្លួនឡើងវិញគឺចង់ទៅរកអ្នកនាងចៅខ្ញុំខត់យ៉ាងណាក៏មិនបានដែរសិច្បាំងសុងនេះពិតជាងប់ងល់ជាមួយនឹងនាងចៅហើយស្នេហាលោកច្បោកច្បល់មែនតែយើងកុំឲ្យពុកខ្ញុំឃើញថាខ្ញុំមិនតាគាត់បិទក្រុងទៀតហើយមនុស្សប៉ាអើម៉េចដូចជាមានរឿងហ្នឹងតែមើលឡោះយាយចេញហួរអាចជួយឈ្មោះពិតអាចជួយគឺអេងលីជាបងចដុនមួយខ្ញុំបារម្ភមិនដឹងជាគេទៅណាការពិតគេនៅក្បែរយាយចេញហួរទៅគេប្រកាសជាហាត់វិជាផ្ដែផ្ដាតែបានជាមកគេប្រែទៅជាអញ្ចឹងលោកយាយជីងហួរខាត់ផ្លូវពួកខ្ញុំធ្វើអីខាត់ផ្លូវអីគ្មានសិទ្ធិទេតែខ្ញុំមករកលោកយាយមេជេគ្រូនេះអ្នកគ្រូស្លាប់បាត់ទៅហើយថាម៉េចគេស្លាប់ហើយតើគេស្លាប់ដោយរបៀបណាហេតុអីក៏មិនព្រមចាំជួបនឹងខ្ញុំសិនគួរឲ្យស្ដាយមែនអ្នកគ្រូលើហើយនៅគ្រូខ្ញុំសួរថាគ្រូនាងស្លាប់ដោយវិធីណាពាក់ព័ន្ធអីនាងដែរហេតុអីត្រូវប្រាប់នាងលោកយាយមិនអីទេមួយជីវិតខ្ញុំប្រកួតវិជ្ជាគុណជាមួយគេចាញ់តែគ្រូនាងម្ដងកូនលើកនោះមិនមែនស្នៀតរបស់ខ្ញុំមិនស្មើនឹងស្នៀតរបស់គ្រូនាងទេគ្រាន់តែមិនអាចទប់ទល់នឹងភាពមុតស្រួយនៃដើមមេឃីខ្ញុំមិនសុខចិត្តសោះខ្ញុំដើរហើរគ្រប់ទិសទីបំផុត
ខ្ញុំបានស្គាល់មិត្តជិតស្និទ្ធម្នាក់គេបានឲ្យខ្ញុំខ្ចីដាវទៅដើរទៅអីកុំទះសះស្ដាប់តទៀតសិនខ្ញុំសើបគ្រប់ទីទើបដឹងថាគេទៅរាជការឃុំនៅវិហារវាំងអានស្មានមិនដល់ថាថ្ងៃនេះវិហារវាំងអានត្រូវឆេះអស់ទៅហើយយាយមេជេតើយាយមិនអាចក្រស្លាប់មួយថ្ងៃឬកន្លះថ្ងៃទេហ៎ទោះជាគ្រូខ្ញុំនៅរស់ក៏ដែរក៏លោកយាយនៅតែចាញ់ម្ដងទៀតដែរអោះមាត់អត់កម្រប់តែកំភ្លៀងទៅសាច់បងគ្រូនាងស្លាប់ដោយរបៀបណាហើយណាហើយចុះគេស្លាប់បាត់ទៅហើយយើងក៏មិនដេញដោលដែរមេប៉ាក់ថ្មីប៉ាអឺមីជាអ្នកណាខ្ញុំចង់សាកល្បងជាមួយប្រមាណស្នៀតដូនជីមេជេនាងខ្លាំងមួយជីវិតដែរអាចចាត់ទុកថាជាមនុស្សដែលឆ្នើមនៅក្នុងពិភពគុណពេលស្លាប់ទៅសិស្សរបស់នាងឬក៏គ្មានអ្នកណាម្នាក់មានសមត្ថភាពចេញមកគ្រប់គ្រងបកនេះទេហ៎សង្ឃានសូមគោរពរៀបច្បងនាងគឺជាមេប៉ាក់ថ្មីមែនទេពេលដែលគ្រូខ្ញុំចែកឋានទៅគាត់បញ្ជាឲ្យជ្រើសរើសធ្វើមេប៉ាក់ប៉ុន្តែក្នុងប៉ាក់ខ្ញុំមានអ្នកខ្លះមិនសុខចិត្តបើគ្រូខ្ញុំគាត់ស្លាប់បាត់ទៅហើយលោកយាយក៏មិនអាចសម្រេចបានតាមបំណងដែរវាសនាគឺអញ្ចឹងគ្មានពាក្យត្រឹមនិយាយទេប៉ាក់នេះក៏មិនទាន់រើសមេប៉ាក់ដែរមិនអាចមកប្រយុទ្ធជាមួយលោកយាយទេកុំនិយាយច្រើនបើបានជាជ្រើសតាំងមេប៉ាក់ថ្មីទៅហើយប្រសើរណាស់ចៅជ្រើសគឺអ្នកណាចេញមកសិស្សប្អូនជ្រើសនាងនិយាយទៀតលោកយាយសិស្សប្អូនជ្រើសដោយសារតែកិច្ចការក្នុងប៉ាក់គេខឹងចាក់ចេញទៅហើយដូច្នេះនាងខ្ញុំមិនខ្វល់រឿងទៅនេះទេនិយាយចាស់ខ្ញុំនេះមិនអាចដោយសារតែប្រយោជន៍ទេបើប៉ាក់អឺមីគ្មានមេប៉ាក់ទេនោះបាញ់ចឹងយើងនឹងប្រមានពួកឯងម្ដងម្នាក់ទៅចុះលោកយាយឈប់សិនជាទេនាងចៅលោករត់ចុះសូវដល់ខ្លួនឯងមេប៉ាក់ចំនួនទី4នៃប៉ាក់អឺមីចៅចរើសូមគោរពលោកយាយមិនចេះខ្មាស់គេទេហ៊ានតាំងខ្លួនជាមេប៉ាក់ចំនួនទី4ប៉ាក់អឺមីទៀតខ្ញុំមើលតែអ្នកបងចៅជាមនុស្សល្អគួរសមពេលខ្ញុំត្រូវពួកនាងចាប់បញ្ជូនទៅគង់មិញទិញគេតាមថែខ្ញុំមិនសមធ្វើមេប៉ាក់តែនាងសមដែរនាងហ៊ាននិយាយយើងផងសបងសំអាងនាងចេញមុខជួសគេហ៎អាលីលោកយាយជាធម្មតាយាយបង្រៀនយ៉ាងម៉េចចាំមើលណារៀនចេះហើយនៅចេះហើយលោកយាយសមិនធូរដៃផងអ្នកបងចៅតកូនទីនេះប្រកាសសម្ដីណាគេមិនសុខចិត្តឲ្យបងធ្វើមេប៉ាក់នៅការពារគេទៀតបងមិនចេះខ្មាស់គេទេរើដែរនៅក្នុងប៉ាក់អត់ពាក់ព័ន្ធអ្នកក្រៅទេខ្ញុំទទួលបញ្ជាពីអ្នកគ្រូថ្មីត្បិតតែខ្ញុំអត់មានសមត្ថភាពតែមិនអាចឲ្យអ្នកក្រៅប្រមាថដល់ប៉ាក់យើងទេល្អគួរសមហាលោកយាយមិនអីទេលោកយាយមិនអីទេណែប្រសាថ្នាំទៅនាងចំមកមើលទៅមេប៉ាក់នេះមិនអស់ចាប្រមាណទេមិនក៏ប៉ាក់អឺមីបកគលកិច្ចការធំធេងបែបនេះដល់ដៃនាងខ្ញុំពិបាកជឿថាគឺនាងអួតឬក៏អត់ខ្ញុំនាងមានផុតតាំងអីបញ្ជាក់ថានាងគឺជាមេប៉ាក់អឺមីគឺចិញ្ចៀនចង់និយាយពីវត្ថុពិសិដ្ឋប៉ាក់អឺមីចិញ្ចៀននោះមែនទេ
ខ្ញុំអត់ឃើញទេ លោកយាយគឺគេចិញ្ចៀននៅនឹងគេនិយាយយូរបែបនេះគេទៅជាប៉ាអឺម៉ៃលោកយាយសម្រាប់គេចោលទៅសម្រាប់ចោលទៅទេខ្ញុំមិនមែនទេគឺចៅចរើទេគឺគេជារបស់ចៅចរើថ្មីត្បិតតែចៅចរើខ្ញុំនៅវ័យក្មេងហើយអន់ខ្សោយខ្ញុំទទួលភារកិច្ចពីអ្នកគ្រូដឹងថាពិបាកតែខ្ញុំលែងរវល់ពីការសត្វរស់ទៅហើយល្អណាស់នាយជេរើមនុស្សមិនខុសទេមេបាក់តូចថ្មីត្បិតតែនាងមានវិជ្ជាគុណអន់ខ្សោយតែចរិតខ្លាំងណាស់គួសមវិជ្ជាគុណអន់អាចហាត់បានមិនដូចអ្នកខ្លាំងសារជាតិមិនអាចកែចរិតបានទេចង់ធ្វើស្អីសិស្សប្អូនចិត្តរើមិនត្រឹមតែមិនប្រកាន់រឿងចាស់ចេញមកការពារសិស្សបងទីងទៀតដូច្នេះពីពេលដែលលោកយាយចាប់ខ្លួននាងមិនធ្វើឲ្យបាត់បង់គេឈ្មោះមេប៉ាក់យើងឈិនខំខ្ញុំរលាខ្លួនណាព្រមស្លាប់ដូចជាមួយមេប៉ាក់ក្នុងកែវភ្នែកខ្ញុំទោះជាពួកនាងថែប10ដងទៀតក៏ខ្ញុំមិនខ្វល់ដែរនាងច្មោះវិជ្ជាគុណប៉ាអឺមីប្រៀបជាមួយនឹងយាយជីងហួរខ្ញុំយ៉ាងម៉េចដែរវិជ្ជាគុណប៉ាអឺមីគឺខ្លាំងជាងលោកយាយពីមុនលោកយាយធ្លាប់ចាញ់នៅក្រោមដៃគ្រូខ្ញុំតែលោកយាយភ្លេចហើយពេលនោះគឺលោកយាយមេជេសំអាំងទៅលើដាវមេឃាមុតស្រួចមានអ្វីអស្ចារ្យលោកយាយនិយាយតាមត្រង់ទៅមើលបានអ្នកគ្រូខ្ញុំប្រកួតជាមួយនឹងលោកយាយដៃទៅទេតើលទ្ធផលយ៉ាងម៉េចដែររឿងនេះខ្ញុំមិនដឹងទេដំបូងខ្ញុំចង់ប្រកួតឈ្នះចាញ់ជាមួយនឹងគ្រូនាងថ្ងៃនេះនឹកដឹងការពិតគួរឲ្យស្ដាយថ្ងៃនេះគេស្លាប់ទៅហើយពិភពគុណបាត់បង់អ្នកខ្លាំងម្នាក់ពីបុរាណគ្មានអ្នកខ្លាំងលើគេថ្ងៃក្រោយក៏គ្មានដែរពីពេលនេះទៅប៉ាអឺមីអន់ខ្សោយយ៉ាងម៉េចនាងច្មោះសុខចិត្តទីលោកយាយវិជ្ជាគុណគ្រូខ្ញុំខ្លាំងខ្លាណាស់តែគាត់ហាត់យូរថ្មីត្បិតតែពួកខ្ញុំនៅវ័យក្មេងមិនមែនជាដៃគូលោកយាយប៉ុន្តែគំនិតតែថ្ងៃក្រោយនោះគឺពិបាកនឹងប៉ាន់ស្មានអូថ្ងៃនេះខ្ញុំលាសិនហើយចាំថ្ងៃក្រោយពេលដែលវិជាគុណនាងខ្លាំងចាំស្រ័យជីបចោឲ្យគេលោកយាយឈប់សិនសាប់បងសាប់អូនខ្ញុំសង្ឃឹមថាលោកយាយនឹងជួយស្រ័យជីបចោឲ្យពួកគេឲ្យខ្ញុំជួយពួកគេមិនពិបាកទេពីពេលនេះទៅឲ្យតែមានយាយជីងហួរខ្ញុំហើយនឹងសិស្សខ្ញុំទៅដល់កន្លែងណានោះពួកប៉ាអឺមីត្រូវតែគេចចេញទៅបានខ្ញុំទៅតែធ្វើមេប៉ះក៏យកព្រមនឹងរឿងបែបនេះអញ្ចឹងថ្ងៃក្រោយប៉ាអឺមីឈរនៅក្នុងពិភពគុណយ៉ាងម៉េចនាងមិនព្រមបំផ្លាញគេឈ្មោះប៉ាអឺមីក៏ហីតែចុះចៅជរើឲ្យតែនាងឲ្យខ្ញុំខ្ចីដាវមេឃីខ្ញុំនឹងស្រែកជិតចោឲ្យពួកនាងអ្នកគ្រូខ្ញុំត្រូវពួករាជការចាប់ទៅគាត់ក៏សង្កត់នៅក្នុងវិហារបាំងសានលោកយាយគិតមើលតែពួកខ្ញុំមិននឹងមានដាវមេឃីទៅខ្ញុំក៏អាចស្មានដឹងពីរឿងនេះដែររឿងខ្ចីដាវសង្ឃឹម1ភាគ10000ចៅជរើខ្ញុំសួរនាងម្ដងទៀតតើចង់ឲ្យខ្ញុំជួយពួកគេមែនទេសង្ឃឹមថាលោកយាយអាចជួយពួកគេនាងចង់ឲ្យខ្ញុំជួយពួកគេដើម្បីការពារឈ្មោះប៉ាអឺមីប៉ុន្តែនាងមិនអាចការពារជីវិតខ្លួននាងទេ